Hello សួស្តីបងប្អូនថ្ងៃនេះនេះព្រលឹមឡើងលុបមុខហើយផ្ទះហើយគឺខ្ញុំថ្ងៃនេះគឺធ្វើ vlog មួយគឺទៅបើកលុយពី YouTube តោះទៅមួយខ្ញុំទៅបើកលុយពី YouTube តោះបែកជើងបែកអីសិនទៅ print កដាស print សອບមួយសិនទៅ print កដាសសិនតោះខ្ញុំទៅបើកលុយបែកជើងទីសានទៅបើកលុយហើយគណៃចង់ទៅបើកលុយដែរឈរទេប៉ាទៅផ្លេតហ្នឹងហ៎ទៅបើកលុយអត់ឲ្យទៅសាទៅញ៉ាំបើកលុយអូយូយបើកលុយបើកលុយតោះមុនយើងទៅបើកលុយខ្ញុំទៅព្រីនក្រដាសសិនតោះធ្វើដំណើរមកខ្ញុំទៅព្រីនក្រដាសជិះម៉ូតូព្រីនក្រដាសសិនតោះចូលទៅព្រីមៀមហើយតែតែមកហើយនេះគឺខ្ញុំទៅបើកលុយពី YouTube នេះគឺតាញៀនបានទៅកាតរេគីហើយនឹងទៅបើកលុយនេះគឺលេខកូដលុយរបស់ខ្ញុំនេះគឺនេះលេខកូដចំនួនទឹកលុយ212ដុល្លារចុច44សេននេះបានលេខកូដទៅបើកលុយតោះខ្ញុំទៅបើកលុយសិនអូខេតបាក់លុយទៅបាក់លុយពី YouTube អត់មានអីពិបាកទេនេះគឺយើងមានកណ្ដាស់ព្រីមសອບអាសន្លឹកតបាក់លុយមកបើកលុយវិញនេះលុយចំនួនទឹកលុយហ្នឹងបាន200ដុល្លារជាង212ដុល្លារខែនេះបាទ20ដុល្លារហើយ100 100 110 112ដុល្លារទាំងអស់ខ្ញុំបើកបានសរុបទាំងអស់គឺ212ដុល្លារចុច41សេន41សេនស្មើ1700រៀលស្មើ1700រៀលនេះអូខេនេះលុយ
គឺនេះគឺអ្វីដែលខ្ញុំខិតខំប្រឹងណាបងប្អូននេះគឺខ្ញុំខំប្រឹងរកលុយពីវាខំធ្វើវីដេអូឲ្យតែយើងមានវីដេអូគឺយើងអាចរកលុយពី YouTube បានហើយនេះដូចខ្ញុំគឺរកខែបើកលុយមកខែមុនខ្ញុំបើកបាន180ជាងគឺខែនេះខ្ញុំបើកបាន200ដុល្លារជាងនេះគឺលុយសាច់លុយពិតហ្មងនេះគឺក្តាស់ Western Union ទាំងសរុបទាំងអស់212ដុល្លារអានេះខ្ញុំមិនមែនចង់បង្ហាញពីថាយើងអួតបងប្អូនទេគាត់ថាខ្ញុំចង់ប្រាប់បងប្អូនថាបើយើងរកលុយពី YouTube គឺបានច្បាស់ណាស់ 100% បានព្រោះខ្ញុំបើកលុយផ្ទាល់ហើយនេះនេះគឺក្តាស់ Western Union Western Union នេះនេះ212ដុល្លារអូខេយ៉ាមើលច្បាស់212ដុល្លារចុច41សេន Western នេះបានអូខេនេះលុយគេតោះឥឡូវយើងតបពីបើកលុយហើយខ្ញុំថាទៅហូបមីហិលផងទិញកោដុតមួយផងហើយនឹងភីសាផងតោះថ្ងៃនេះគឺគ្រប់ហើយថ្ងៃនេះគឺចាយ50ចាយ50រៀលហ្មងដក50រៀលចាយនោះគឺ10រៀលសម្រាប់50រៀលនេះផងដែរគឺមីហិលតាមប៉ុណ្ណេះ30រៀលបាទមីហិលកោដុតកោដុតទាំងមូលបាទព្រោះគេលក់នៅនេះឆ្ងាញ់ណាស់បាទមីហិលផងអីបងអើយទាំងនេះដឹងតែឆ្ងាញ់ហើយគ្រប់លុយហើយដែលឆ្ងាញ់មកដល់ថ្ងៃនេះបើកលុយ